ូនអ្នកគ្រូលោកគ្រូចាជួយសូនអឺតូនលុនល្អណាកូនស្អាតស្អាតណាស់ស្អាតមែនតែនស្រឡាញ់យកថាមុខដូចកូនខ្លាំងបើដល់ឈ្មោះចិនចិនវិញហ្នឹងហើយចាំច្បាស់ហ្មងមុខហ្នឹងចាំទាំងឈ្មោះចាំទាំងមុខទៀតសុខសប្បាយអូនណាចាអ្នកគ្រូសុខសប្បាយសុខភាពអត់អីហ៎ចាអ្នកគ្រូអត់អីទេចាបានសម្រាប់គ្រប់គ្រាន់ទេបានថ្ងៃហ្នឹងចាអ្នកគ្រូគ្រប់គ្រាន់ចាហើយមេរៀនដែលអ្នកគ្រូបញ្យល់ទាំងប្រហែលមានចាំខ្លះទេចាំខ្លះខ្លះអ្នកគ្រូចាំខ្លះខ្លះចាតែឲ្យសំឡេងព្រោះប៉ុណ្ណឹងជាងព្រោះជាងនឹងទៀតទៀតក៏បានហើយសង្ឃឹមប្រហែល%ដែរអូន50% អ្នកគ្រូ50%ក៏ច្រើនដែរ50មិនបាច់សង្ឃឹមច្រើនពេកទេយើងសង្ឃឹមថាត្រឹម50ត្រឹមពាក់កដាហ្នឹងពាក់កដាហ្នឹងទៅក៏ជាការល្អដែរអញ្ចឹងជូនពរណាចាអរគុណអ្នកគ្រូយើងចាប់ដើមslap nung slong ka mai
អរគុណដល់ប៉ៃខេនារីច័ន្ទស៊ីជីងប្រសិនបើហ្វេនរបស់អ្នកនាងមេងកាពេជ្ជដាពិតជាអាចចាប់អារម្មណ៍បានថាស្ទាយនៃការជិះរបស់ប្អូនគឺបច្ចេកទេសកាយវិការគឺដោយអ្នកនាងមេងកាពេជ្ជដាច្រើនមែនទែនប៉ុន្តែមិនទាន់ដឹងថាតើប្អូនអាចមានសំណាងឆ្លងផុតវគ្គនេះដែរឬទេសូមជ័យគណៈកម្មការទាំង4កាពិតទៅសំឡេងក្មួយស្រីមានទឹកដមល្អសតុនណាសតុនបាទសតុនល្អណាស់ចង្វាក់ក៏ល្អដែរតែប៉ុន្តែប្រយ័ត្នប្រយ័ត្នចុងចុងមែនទែនណាចុងចុងវារៀងនៅស្ទើស្ទើណោតណាដូច្នេះខំហាត់អត់ទៅនឹងមែនទែនណាអត់មានអីទេលោកគ្រូមានតែប៉ុណ្ណឹងសូមជូនពរដល់មួយណាអរគុណលោកគ្រូបាទចាសម្រាប់ខ្ញុំខ្ញុំស្ដាប់បងអូនទៅសំឡេងបងអូនល្អចេះថ្នមមានទឹកដមប៉ុន្តែកន្លែងខ្លះក៏មានភ្លៀវភ្លៀវច្រើនដែរស្ដាប់ទៅបាត់នឹងមិនទាន់រលូនទេហើយស្ទីលមិនដឹងបានស្ទីលមកពីណាទេណាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំយល់ថាស្ទីលថ្មីរបស់បងអូនណាចាមានអ្នកចម្រៀងបងអូនមុនមុនស្ទីលដូចអូនឯងមិញអញ្ចឹងប៉ុន្តែបាត់ពីដើមអត់មានស្ទីលហ្នឹងទេប៉ុន្តែបងសុំសរសើរសុំសរសើរថាបងបងបានអ្វីអ្វីទាំងអស់គ្រប់លក្ខណៈដែលសំនៀងឯងអាចទទួលយកបានអរគុណចា៎អរគុណគ្រូបាទមិនខុសពីលោកគ្រូអ្នកគ្រូទេខ្ញុំស្ទើរតែអត់ចង់និយាយណាគាត់ថាវាតែងតែមានចំណុចខ្វះខាតបងបានទាំងអស់ទាំងរូបសម្បត្តិសំលៀកបំពាក់កាយវិការសំឡេងចេះថ្នមចេះអឺនចេះរលាស់សំឡេងប៉ុន្តែដូចអ្នកគ្រូហឹមសិវនគាត់និយាយចឹងថាពីដើមស្ទីលរបស់គាត់អត់ដល់ប៉ុណ្ណឹងទេតែប្អូនអាចធ្វើបានអាចធ្វើបានហើយល្អទៀតប៉ុន្តែចំណុចមួយដែលខ្ញុំចាប់អារម្មណ៍ពីកាភេទីកាភេកាភេទី3មុនសូឡូណាជាប់អបូរីជុលុងហ្នឹងគឺស្ទើរបន្តិចហើយប្រយ័ត្នណាដោយលោកគ្រូគាត់បានចឹងអាចុងចុងប្រយ័ត្នភ្លាវណាគាត់ធ្វើបានប្រយ័ត្នភ្លាវប៉ុន្តែប្អូនឥឡូវនេះប្អូនធ្វើបានហើយនេះតែប្រុងប្រយ័ត្នតែបើខ្ញុំវិញខ្ញុំដាក់ភុងភុងតាហ៊ានខ្លាចស្ទីលកន្លែងនេះដូចមិនបាត់ដើមហើយក៏មិនសំលេងបងដែរបាត់ហ្នឹងពីដើមលោកយាយហួយមាសក្រោយមកមានអ្នកចម្រៀងច្រៀងច្រើនក្នុងនោះក៏មានអ្នកគ្រូម្នាក់ដែរប៉ុន្តែកន្លែងហ្នឹងមួយគឺមិនមែនស្ទីលអ្នកគ្រូទេហើយក៏មិនស្ទីលរបស់លោកយាយហួយមាសដែរប្រាប់ហើយពេលហាត់អត់ឲ្យធ្វើទេស្ទីលហ្នឹងហើយនៅតែយកមកទៀតណាសុំវាមិនមែនព្រោះវាអត់ព្រោះត្មងណាសុំបងអណិតប៉ុណ្ណឹងបានបានអូនឯងស្ទីលគាត់ណាអូនឯងសុំបងអណិតមកបងខ្ញុំអត់ចេះអណិតចាពួកខ្ញុំអត់មែនទេអណិតអឺស្ទីលនឹងអត់ល្អទេបងថាកុំយកមកទៅត្រង់ដូចអត់ដាក់មិញធ្វើអានោះគឺថាត្រូវទាំងបងទាំងពីដើមបងច្រៀងទៅតាមគាត់ទេណាអឺអញ្ចឹងចំណុចនឹងមួយហើយនឹងកន្លែងផ្សេងទៀតបងច្រៀងដូចជាអឺយឺតកន្លែងខ្លះកុំយឺតស្ទុយដល់ប៉ុណ្្នឹងពេកចាទោះបីជាបទមនុស្សចេតនាប៉ុន្តែក៏ស្វាហាប់ដែរណាចាអ្នកគ្រូចាប៉ុន្តែយ៉ាងណាក៏ដោយសូមផ្ដល់នៅការពិចារណាឲ្យបងអូនអរគុណអរគុណគ្រូបៃខណ្ឌរីមកពីខេត្តបាត់ដំបងច័ន្ទស៊ីឈីងទទួលបានគ្រីស3ពីគណៈកម្មការថត